សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃច័ន្ទទី 6 ខែកុម្ភៈឆ្នាំ 2017 នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះនាងហុងចិនដាសូមជូនដើមរឿងព័ត៌មានសំខាន់ តុលាការច្រានចោលសំណាអនុវត្តឡើងវិញនៅការហាមឃាត់ចូលមកអាមេរិកនិងស្នើឲ្យមានអំណះអំណាងបន្ថែមទៀតនៅថ្ងៃច័ន្ទនេះលោកស្រីលេប៉ែនធ្វើយុទ្ធនាការប្រជែងយកតំណែងជាប្រធានាធិបតីនិងបដិញ្ញាកិត្តគូពីបារាំងជាធំការបាក់ផ្ទាំងទឹកកកនៅអាហ្វហ្គានីស្ថានបណ្ដាលឲ្យមនុស្ស50នាក់ស្លាប់បាត់បង់ជីវិត នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាខកចិត្តចំពោះការមិនសន្តានាអំពីនយោបាយរវាងគណៈបកនយោបាយនៅប្រទេសកម្ពុជាហើយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីគម្រោងចំណាយនៃភាពជាម្ចាស់កម្មសិទ្ធិនិងអនាគតនៃគម្រោងនោះ សូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយនាងហុងចិនដាសូមជើញចិនដាបាទចាសសូមអគុណលោកពុជិនលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនសាលាឧទ្ធរអាមេរិកបានច្រានចោលសំណើរបស់រដ្ឋបាលលោកប្រធានាធិបតីដូណាល់ត្រាំក្នុងការអនុវត្តឡើងវិញនៅការហាមឃាត់ជាបណ្ដោះអាសន្នមិនអោយធ្វើដំណើរចូលមកកាន់សហរដ្ឋអាមេរិកដោយទុកពេលឲ្យសហរដ្ឋអាមេរិកនិងរដ្ឋនានាតវ៉ានិងសាលក្រមនេះរហូតដល់ថ្ងៃច័ន្ទដើម្បីបញ្ជូនអំណះអំណាងបន្ថែមទៀត សារក្រមកាលពីព្រឹកថ្ងៃអាទិត្យរបស់សាលាឧទ្ធរអាមេរិកទី9នៅក្នុងទីក្រុងសានហ្វ្រាន់ស៊ីស្កូត្រូវបានចេញបន្ទាប់ពីក្រសួងយុតិធធអាមេរិកបានដាក់ពាក្យបណ្ដឹងសារទុកដើម្បីឆ្លើយតបទៅនឹងសេចក្តីសម្រេចរបស់ចៅក្រមសហព័ន្ធម្នាក់ក្នុងការទុកបទបញ្ជាប្រធានាធិបតីជាមុខខែជាបណ្ដោះអាសន្នបទបញ្ជាប្រធានាធិបតីនោះហាមឃាត់មិនអោយពលរដ្ឋនៃប្រទេសកាន់សាសនាអ៊ីស្លាមភាគច្រើនទាំង 7 ចូលមកក្នុងសហរដ្ឋអាមេរិកបាននោះទេបណ្ដឹងសារទុករបស់ក្រសួងយុតិធធបានឲ្យដឹងថាសេចក្តីសម្រេចរបស់ចៅក្រមនោះគឺទូទាំងទៅលើការវិនិច្ឆ័យសន្តិសុខជាតិរបស់លោកប្រធានាធិបតីហើយប៉ះពាល់ដល់សាធារណជនតាមរយៈការហាមឃាត់មិនឲ្យអនុវត្តបទបញ្ជាប្រធានាធិបតី ប៉ុន្មានម៉ោងបន្ទាប់ពីចៅក្រមសហព័ន្ធហាមឃាត់បទបញ្ជាប្រធានាធិបតីនោះលោកប្រធានាធិបតីបានបញ្ចេញការរិះគន់ទៅលើចៅក្រមរូបនោះដោយព្រមានថាសារក្រមតុលាការនេះនឹងអនុញ្ញាតឲ្យមនុស្សអាក្រក់និងគ្រោះថ្នាក់ជាច្រើននាក់ចូលមកកាន់សហរដ្ឋអាមេរិកបាន ពាក្យសម្ដីរិះគន់របស់លោកត្រាំគឺចង់សម្ដៅទៅលើលោកជេមស៍រ៉ូបាតចៅក្រមអាមេរិកប្រចាំរដ្ឋ Washington វ័យ 69 ឆ្នាំដែលល្បីល្បាញចំពោះទស្សនៈបែបច្បាប់បែបអភិរក្សនិយមរបស់លោក លោករ៉ូបាតត្រូវបានតែងតាំងសម្រាប់តំណែងជាចៅក្រមតុលាការសហព័ន្ធកាលពីឆ្នាំ 2004 ដោយអតីតប្រធានាធិបតី លោក George W. Bush លោកស្រី Marine Le Pen អ្នកជាតិនិយមបារាំងបានបដិញ្ញាគិតគូពីប្រទេសបារាំងជាធំ ខណៈដែលលោកស្រីធ្វើយុទ្ធនាការប្រជែងយកតំណែងជាប្រធានាធិបតីកាលពីថ្ងៃអាទិត្យ ដោយនិយាយប្រឆាំងនឹងសកលភាវូបនីយកម្ម លោកស្រីបានថ្លែងទៅកាន់វងមនុស្សនៅក្នុងកណ្ដាលទីក្រុងលីយ៉ុនថា ផលនៃការបោះឆ្នោតបឋមបង្ហាញថាវេទិកាពិភាក្សាដេញដោលទៅលើការបែងចែកនិកាយអន្តោប្រវេសន៍សកលភាវូបនីយកម្មឬការកាត់បន្ថយបទបញ្ញត្តិទូទៅធ្វើឲ្យរដ្ឋធម្មនុញ្ញคล้ายទៅជាការបែងចែកជាមូលដ្ឋានការបែងចែកនេះមិនមែនរវាងឆ្វេងនិយមនិងស្ដាំនិយមទេប៉ុន្តែគឺជាការបែងចែករវាងអ្នកស្រឡាញ់ជាតិនិងអ្នកគ្រប់គ្រងសកលភាវូបនីយកម្ម លោកស្រីលេប៉ែនគឺជាសម្លេងតំណាងឲ្យគណៈបកជាតិសេរីអរិយពលជាច្រើនឆ្នាំមកហើយហើយទទួលបានប្រជាប្រិយភាពខណៈដែលបារាំងបានធ្លាក់ចូលជាជនរងគ្រោះនៃការវាយប្រហារភេរវកម្មដែលបានធ្វើឲ្យអ្នកបោះឆ្នោតប្តូរទៅរកគោលនយោបាយជានិយមនិងប្រជានិយមវិញលោកស្រីលេប៉ែនក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះបានស្នើឲ្យហាមឃាត់មិនឲ្យស្ត្រីសាសនាអ៊ីស្លាមរួមកន្សែងបិទមុខនិងហាមឃាត់មិនឲ្យអ្នកកាន់សាសនាជីវិតពមួកសាសនារប
ដោយលោកស្រីអះអាងដោយលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំថាជនអន្តោប្រវេសន៍ទាមទារយកសុខុមាលភាពដោយទាញយកប្រពន្ធមិនសមស្របពីប្រជាពលរដ្ឋអាមេរិកាំង លោកស្រីបានសួរទៅកាន់វងអ្នកគាំទ្ររបស់លោកស្រីកាលពីថ្ងៃអាទិត្យថាតើអ្នកគិតថានេះជារឿងធម្មតាដែរឬទេដែលក្រុមគ្រួសារបារម្ភ
khật khom thưa cá ở địa pel mùi chịu vật ở bắc luôn. Bọn ta sôm bay miền prạ sôm bay tình mà hốp xâm rạp bò rịp hốc, khả nạn đại dương bắt đầu prạ rộp liền ở rô từ ao chôn bò rực tê. Lật tập hốc tông mặt tệ xa thì rất nạc bằng hành thả, lục xe lập bánh từ tùa bàn cà còm trô cực cơ vấn, đảm bây cho lòng phật trùng tì mũi này cà bật chênh dọc đầm nánh chì bật thiên nì thập ở đây. Bọn ta nâng mình toàn từ tùa bàn cà còm trô cực cơ vấn, đảm bây cho nét cà bà chân nót đại cổ nâng thuần lãng nơi thường ngày tì bàm bớt khai ủ sạp phía bán nơi lòi tì. Còn mình trái nơi khổng bật tế Afghanistan bà này đang thả, cà bạp tiền tật cốt đà mặt đá mong bì cà thả lẹp rơi giang khlắng, bàn cà lãng nơi khổng phùm đạch sử dàn mũi cà bì thường ngày tật, nơi khổng khai nơi rí stán, đại bàn bàn đà lòi mình nguyên hạc ná hà sập nẹ sạp, hai bàn thua ở tù lệch nẹ sạp nơi tù tiền bật tế, càng lãng đòi chật mở rối nét khổng rìa bêl bây thường ngày nì, đòi xa tại hạt cà bạp tiền tật cốt ở bịp nì. Cả bác tiếng tự gọi mũi bàn gạt lãng nơi khăn ông phù mũi, khăn ông bê bà kịp bà gạt khăn nơi khăn ông nằm bàn chi trốn, đại sát nơi cho bà tế Pakistan. Đội bàn thừa ôi mà nụ sắp ôi dàng hợp nát châm nôn đọc bà mũi nè. Hồi mình trầy khăn ông sắp bàn bên trẻ thá, tù lệch ní cư trầm trời. À nhà thó cực cồn cồn hòn trái bàn để dây thá, vì nẹ sắp nơi khăn ông khát châm nôn mà phê bí khăn ông châm nông khát tiếng xám sự buôn rồi bỏ Afghanistan. Đội xa tại bà tự gọi thay lạc khăn ông cầm rật mũi đài mình thọc miên bì mồn mộc. មានមនុស្សជាច្រើនរងរបួសនិងមានការខូចខាទ្រព្យសម្បត្តិយ៉ាងធ្ងន់ធ្ងរផងដែររដ្ឋាភិបាលអាហ្វហ្គានីស្ថានបានប្រកាសដាក់ថ្ងៃអាទិត្យជាថ្ងៃឈប់សម្រាកទូទាំងប្រទេសបន្ទាប់ពីព្រឹលតកកធ្លាក់ខ្លាំងនិងបានខាំងផ្លូវនានាឲ្យធ្វើឲ្យពិបាកក្នុងការធ្វើដំណើរថ្ងៃអាទិត្យជាថ្ងៃធម្មតាមួយគឺជាថ្ងៃសម្រាប់ធ្វើការនៅក្នុងប្រទេសអាហ្វហ្គានីស្ថានធានាធិបតីហ្វីលីពីនលោករ៉ូទ្រីហ្គោឌូទេតេបានម
ដោយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយលោកឌូថេថេបានហៅក្រុមឧទ្ទាមថាជាក្រុមភេទវគ្គខណៈដែលដំណើរការកិច្ចប្រជុំសន្តិភាពជាមួយនឹងក្រុមតបប្រៃផងដែរដោយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយលោកឌូថេថេបានហៅក្រុមឧទ្ទាមថាជាក្រុមភេទវគ្គខណៈដែលដំណើរការកិច្ចប្រជុំដែលជ្រុំជ្រែងដោយបរទេសសំទោសដោយប្រទេសន័រវេអរយៈពេលជាច្រើនខែបានខ្លាយទៅជាការវាយប្រហារគ្នា បន្ទាប់ពីក្រុមឧទ្ទាមយោធារបស់ប្រជាជនថ្មីបានសម្លាប់ទាហានអស់ចំនួន6នាក់ហើយចាប់ជំរិតទាហានចំនួន2នាក់ទៀតនៅក្នុងហេតុការណ៍អំពើហិង្សាថ្មីដែលបានធ្វើឲ្យប្រធានាធិបតីផ្ទុះកំហឹងលោកឌូថេថេបានថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពីទាហានបីនាក់ត្រូវបានសម្លាប់នៅក្នុងទីក្រុងមួយរួចមកថាខ្ញុំយល់ថាភេរវកកទាំងនេះចង់បង្កសង្គ្រាមចង់សម្លាប់ពលរដ្ឋហ្វីលីពីនក្នុងរយៈពេល50ឆ្នាំទៀត ប៉ូលីសប្រឆាំងនឹងអំពើភេរវកម្មរបស់ប្រទេសទួរគីបានឃុំខ្លួនមនុស្សជាង440នាក់ចំពោះការចោទប្រកាន់ថាជាប់ទាក់ទងនឹងក្រុមរដ្ឋអ៊ីស្លាមនេះបើយោងតាមសេចក្តីរាយការណ៍កាលពីថ្ងៃអាទិត្យរបស់ទីភ្នាក់ងារសារព័ត៌មានរបស់រដ្ឋនៅក្នុងប្រទេសទួរគីទីភ្នាក់ងារសារព័ត៌មានអិនណាដូលូបានឲ្យដឹងថាជនសង្ស័យជាសមាជិកក្រុមរដ្ឋអ៊ីស្លាមចំនួន60នាក់ដែលភាគច្រើននៃពួកគេទាំងនោះគឺជាជនបរទេសត្រូវបានចាប់ឃុំ
ក្នុងប្រតិបត្តិការព្រំគ្នាដែលបានធ្វើឡើងកាលពីព្រឹកព្រហៀមដែលបានធ្វើឡើងនៅក្នុងទីក្រុងមួយចំនួនរួមទាំងទីក្រុងអ៊ីស្តង់ប៊ុលនិងទីក្រុងផ្សេងទៀតដែលស្ថិតនៅក្បែរព្រំប្រទល់ជាមួយនឹងប្រទេសស៊ីរីផងដែរលោកអែកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាខកចិត្តចំពោះការមិនសន្តិនីអំពីនយោបាយរវាងគណៈបកនយោបាយនៅកម្ពុជាដែលធ្វើប្រទេសនេះជួបភាពតានតឹងផ្នែកនយោបាយជារឿយៗនៅមុនការបោះឆ្ន
ដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលនិងការជួយសកម្មជននិងភាពទាល់ច្រកក្នុងការជួយសកម្មជននិងមន្ត្រីរបស់ខ្លួនដែលកំពុងជាប់ក្នុងពន្ធនាគារក្រៅពីការដកទូនាទីលោកកឹមសុខាជាមេដឹកនាំសម្លេងភាគតិចនៃរដ្ឋសភាគណៈបកប្រឆាំងកំពុងត្រូវបានគេបកអក្រាតរឿងអាស្រូវផ្លូវភេទនិងការលេងល្បែងស៊ីសងរបស់ក្រុមមន្ត្រីនៃគណៈបកនេះថ្មីៗនេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអ្នកក្រោមអំណាចរបស់លោកសរសេរសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលនឹងកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយត្រូវតែជាជនដែលគ្មានទោសហើយលោកក៏ចង់ឲ្យមានការធ្វើវិសោធនកម្មច្បាប់នេះដើម្បីរំលាយចោលគណៈបកនយោបាយទាំងឡាយណាដែលធ្វើខុសច្បាប់លោកហ៊ុនសែនក៏បានព្រមមានថាតុលាការនិងរឹបអូសស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិ និងទ្រព្យសម្បត្តិផ្សេងៗរបស់លោកសំរងស៊ីប្រធានគណៈបកប្រឆាំងដោយសារលោកបានប្តឹងលោកសំរងស៊ីដោយទាមទារសំណងជំងឺចិត្ត 1 លានដុល្លារពីបទបរិហាកេរ្តិ៍ជាសាធារណៈ
Look so isan, then no pick and up pap prochichun campuchi. Manjul srop and car at the bite about look, I get got to tools out on break the campuchinu tea. Look prap view a tag and up back and of night and minchetana. But draw chorchari cars on the knee. Jim wig and up pap for chan who like when tie look tag and up patney. Nung man and yard on mean cars on the knee that tin tea. I mean, cat of leg at that compunk chop punny kin who lie. Look, one man thought has a my chicken at papa chang, cheery rui, and Joe room prechums appear. Die look tachy or car, some rap can at pat and pee at your check with pizza, look, find your half same saying. And then ban me of car done by you, the pizza clear, plop, don't you bark clear, clung him to jump the car, was appearing an eye. I got kick mock the hole, they got jet tie, jump to chap, too much to chap. Look, ain't Chai Ying, Montreal John Cook and Apas and Crochet, Prab VOA, Galbit Nice of Tar, Car Attic by the Look, I get rot of toots, the Harrod Amaric, Banch, Roman Chang, Peace, the Hanapi, but no Knong, you buy Campuchia. I'm handing you to Han, nobody come to Yin, who met you by Knai Yin, the Soji could be Panha, Chip, Panha, Chip Roddy, could be in the mad clang page, but. Then like bar we get the mean car, the mean panha, but through the rye, mean we must get something to high enough. Look comes up, never pin a yoke buying car at the Watson Compan Pram VOA, looking at the tag and at back for Chichun Campuchia, like that on night ching Sam to Chanamogni, when one won't hide them running car, chunks up sars, a tan of pin the yoke by, clunk peel by the one day. Like an apat nickel pung chi yim, twir took book my name looking at back for Chang, look when jet tag and at back for Chichun Campuchia about look on sign. When band trim clone and bake out washing out like them trim moon day, look on tall tack and a panic could come to a young man. Then by Ackman talk up on night, don't look dear. But the trim clone to come to washing out, create jump clean, create jump, you to saw, you get the rear, create jump, you to saw, when jump on your hat, a rear and bench jet, and then you get trim clone to come to washing out. But then, away the gate firm and band trim clone to come to washing out, it is trim clone to one tall mat. ແລະຕຽມຊົນໃນບັນດາອຳນາດນີ້ໃນຖ້າគេອາດຍົກຈັດອະຣິດເດគេດັງຖ້າ Look on time task, Harrod Amaric means suit the technium. Jump put on Naka, rip jump can, which I take on car washing out near Bill Kang Mook. Look me Prasat has Hakum under a chicken tam than young red doll. Jump put on Naka, washing out knee. Rika, Pirit and Nipnum Pink, Yum, Holres May, VOA. Jump to noy borrowed a boss, Harrod Amaric, drug band, bank check, type of tape, same thing, Knongtum Romnica, Appy Watt, Panay Sunday Sock Kit. Now we bought the pips, said the kite of Bohamric, Jim Moyn and Tapika, take King Moy Pitroy. Naked chop tapica, sarop robot, rot tapibal, and rig. Nipa tam robica, tomato moy, the band change side car, peak high with a catch, and pee pond, dapper moy and long toe. Look soon, Watana, recalum up, umpiring nick pee rotney, Washington. Majachum noy tom chitran, band by jet like no robica, tomato, the mint of non ching tie. The power of ownership, transforming US foreign assistant, rook on night nip jim a jackamaset, car plapodochum noy bought a terrible Americ. ធម្មចាស់ជំនួយគួរតែផ្លាស់ប្តូរការអនុវត្តការផ្តល់ជំនួយមួយបែបដែលផ្តល់ការសម្រេចចិត្តភាគច្រើនទៅឲ្យអាជ្ញាធរមូលដ្ឋាននិងផ្តោតទៅលើតម្រូវការអភិវឌ្ឍជាចាំបាច់ក្នុងមូលដ្ឋានរបាយការណ៍កម្រាស់ជាង 100%និងសាជីវកម្មកិច្ចការសហសវត្តឬមេឡេនីមឆាឡេនជអាខោននៅក្នុងប្រទេសហ្គាណាឥណ្ឌូនេស៊ីហ្សកដានីនិងរ៉ាវ៉ាន់ដាសមាជិកសភាអាមេរិកមកពីគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋកាលីហ្វ័រញ៉ាលោកស្រីបាបារ៉ាលីនិងសមាជិកសភាអាមេរិកមកពីគណៈបកសាធារណរដ្ឋលោករីឆាតឡុងហ្គើបានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាជំនួយបរទេសរបស់អាមេរិកមានប្រសិទ្ធភាពបំផុតនៅពេលផ្តល់ឲ្យនៅក្នុងលក្ខណៈមួយដែលម
ាមរយៈអង្គការក្រៅរដ្ឋាភិបាលដើម្បីអនុវត្តគម្រោងអ្វីមួយដោយមិនបានផ្ដល់សិទ្ធិក្នុងការសម្រេចទៅឲ្យអាជ្ញាធរមូលដ្ឋានឡើយ
របាយការណ៍នេះក៏បានកត់សម្គាល់ថាវិធីសាស្ត្រផ្ដល់ជំនួយតាមបែបផ្ដល់ការសម្រេចទៅឲ្យអាជ្ញាធរមូលដ្ឋានអាចត្រូវបានពង្រឹងតាមរយៈការផ្ដល់ជំនួយដោះស្រាយបញ្ហាអតិភិបដោយប្រើប្រព័ន្ធហិរញ្ញវត្ថុរបស់ប្រទេសនោះបង្កើតទំនាក់ទំនងហិរញ្ញវត្ថុដោយផ្ទាល់ជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកនិងបន្តយុទ្ធសាស្ត្រនៃការចូលរួមនិងការផ្ដល់ប្រឹក្សាអ្នកស្រីប៊ូណារីសៃហាអាននាយកប្រតិបត្តិសាជីវកម្មកិច្ចការសហសវ័តប្រចាំប្រទេសឥណ្ឌូនេស៊ីបាននិយាយថាភស្តុតាងនៃភាពជាម្ចាស់កម្មសិទ្ធិគឺស្ថិតនៅលើនិរន្តរភាពរបាយការណ៍របស់អង្គការ Oxfam និង USAID នេះបញ្ជាក់ថាជំនួយបរទេសរបស់សហរដ្ឋអាមេរិកមានចំនួនមិនដល់ 1% នៃកញ្ចប់ថវិកាសរុបរបស់រដ្ឋាភិបាលអាមេរិកផងនោះត្រូវបានបែងចែកទៅប្រទេសផ្សេងៗក្នុងទម្រង់នៃការអភិវឌ្ឍសន្តិសុខជាតិនិងវិបលភាពសេដ្ឋកិច្ចរបស់អាមេរិកលោកតូនីពីប៉ាប្រធានមន្ត្រីយុទ្ធសាស្ត្ររបស់ទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិបានលើកឡើងថាហេតុអ្វីបានជាការអភិវឌ្ឍនៅក្នុងទស្សនៈរបស់រដ្ឋាភិបាលអាមេរិកមានសារៈសំខាន់នៅលើឆាកអន្តរជាតិវាមានសារៈសំខាន់ពីព្រោះវាផ្ដល់ប្រយោជន៍ដល់សន្តិសុខរយៈពេលវែងនិងភាពរុងរឿងរបស់យើងចំណែកអ្នកស្រី Best Treater អនុប្រធាននាយកដ្ឋានគោលនយោបាយនិងការវាយតម្លៃនៃសាជីវកម្មកិច្ចការសហសវ័តបាននិយាយថាIt is not conceivable that a country can change. វាមិនអាចទៅរួចទេថាប្រទេសមួយអាចផ្លាស់ប្តូរគោលនយោបាយរបស់ខ្លួនឬក៏ភ្លាមៗស្រាប់តែមានអភិបាលកិច្ចល្អទៅលើហេដ្ឋារចនាសម្ព័ន្ធឬភ្លាមៗស្រាប់តែមានរចនាសម្ព័ន្ធល្អនិងកន្លែងសម្រាប់ថែរក្សាអ្វីដែលបានបង្កើតឡើងដោយម្ចាស់ជំនួយដោយគ្មានភាពជាម្ចាស់កម្មសិទ្ធិនោះហើយនៅក្នុងកិច្ចពិភាក្សាមួយនៅរដ្ឋធានី Washington រៀបចំដោយអង្គការ Oxfam និងទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិស្ដីពីអំណាចនៃភាពជាម្ចាស់កម្មសិទ្ធិការផ្លាស់ប្តូរជំនួយបរទេសរបស់អាមេរិកកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2016កន្លងទៅក៏បានលើកឡើងអំពីភាពមិនប្រាកដប្រជារបស់អនាគតនៃភាពជាដៃគូនេះក្រោមរដ្ឋបាលថ្មីរបស់លោកប្រធានាធិបតី Donald Trump ផងដែរយ៉ាងណាក៏ដោយលោក John Kellenzi នាយកប្រតិបត្តិអង្គការ African Evangelistic Enterprise នៃប្រទេស Rwanda មានសុតិធនិយមចំពោះរឿងនេះលោក John បាននិយាយថា It's actually too early to say whether the incoming administration លោកឆាប់ពេកហើយក្នុងការនិយាយថាតើរដ្ឋបាលថ្មីនឹងផ្ដល់ផលប៉ះពាល់ដល់ជំនួយដែលយើងទទួលបានឬក៏អត់នោះទេពីព្រោះនៅក្នុងប្រទេសអភិវឌ្ឍមិនមែនបកគោតែម្នាក់ទេដែលសម្រេចលើរឿងនេះគេមានប្រព័ន្ធច្បាប់គោលនយោបាយនិងសារព័ត៌មានលោកបន្ថែមថា And so really we are being positive យើងមានសុតិធនិយមពីព្រោះពលរដ្ឋអាមេរិកបានសម្រេចចិត្តរួចហើយហើយយើងត្រូវតែគោរពតាមការសម្រេចចិត្តរបស់ពួកគេហើយយើងជឿថារដ្ឋបាលថ្មីនឹងបន្តគ្រប់គ្រងអ្វីដែលត្រូវបានបង្កើតដោយរដ្ឋបាលមុនក៏ដូចជារដ្ឋបាលទើបតែចប់អាណត្តិនេះពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនា VOA នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA ជាមួយលោកឧបរៈប្រធានអង្គការវិទ្យាអនាគតលោកនឹងពិភាក្សាពីប្រធានបទការបោះឆ្នោតជាតិឆ្នាំ2018តើកម្ពុជាគូមានសមាជិកសភាចំនួនប៉ុន្មានអ្នកដើម្បីតំណាងឲ្យប្រជារដ្ឋខ្មែរអតនេះនាងហុងចិន្នាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញចិន្នាបាទចាសូមអរគុណលោកពូជីនលោកប្រធានាធិបតីអាមេរិក Donald Trump និយាយថាថ្មីត្បិតតែលោកគោរពប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ក៏ដោយក៏ពួកគេប្រហែលជាមិនចាំបាច់ត្រូវចុះសម្រុងគ្នានោះទេលោក Trump បានថ្លែងប្រាប់ទ្រទស្សន៍ Fox News នៅក្នុងសន្ទនាដែលបានចាក់ផ្សាយកាលពីថ្ងៃអាទិត្យថាខ្ញុំនិយាយថាចុះសម្រុងគ្នាជាមួយនឹងរុស្ស៊ីល្អជាងមិនចុះសម្រុងគ្នាប្រសិនបើរុស្ស៊ីជួយយើងប្រយុទ្ធនឹងក្រុមរដ្ឋអ៊ីស្លាមគឺជារឿងមួយដ៏ល្អដោយសារវាជាការប្រយុទ្ធដ៏ធំមួយហើយភេរវកម្មរដ្ឋអ៊ីស្លាមមាននៅទូទាំងពិភពលោកតើខ្ញុំនឹងចុះសម្រុងជាមួយនឹងលោកពូទីនដែរឬទេខ្ញុំក៏មិនដឹងដែរនៅពេលសួរអំពីអំពើខុសខើដែលលោកពូទីនបានធ្វើកាលពីអតីតកាលហើយថាតើលោកត្រាំអាចគោរពលោកពូទីនយ៉ាងដូចម្តេចចំពោះប្រវត្តិដ៏ខុសខើរបស់លោកពូទីនលោកត្រាំបានឆ្លើយប្រដូចរុស្ស៊ីទៅនឹងសហរដ្ឋអាមេរិកលោកបាននិយាយថាមានឃាតករជាច្រើនយើងមានឃាតករជាច្រើនតើអ្នកគិតដូចម្តេចដែរប្រទេសរបស់យើងគ្មានកំហុសឬនេះបើយោងតាមអត្ថបទដកស្រង់នៃបទសម្ភាសន៍រវាងលោកត្រាំជាមួយនឹងទូរទស្សន៍ Fox News
បរិសុទ្ធដែលត្រូវបានសង្ស័យថាបានវាយប្រហារទៅលើទាហានបារាំងនៅក្រៅសារមន្ទីរលូវើក្នុងទីក្រុងប៉ារីសមកទល់នឹងពេលនេះនៅតែបដិសេធមិនព្រមនិយាយជាមួយនឹងអ្នកស៊ើបអង្កេតនោះទេនេះបើយោងតាមប្រភពព័ត៌មានពីតុលាការបារាំងប្រាប់ឲ្យដឹងខណៈពេលនោះដែរឪពុករបស់ជនសង្ស័យបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន Associated Press ថាកូនប្រុសរបស់លោកមិនមែនជាភារវករនោះទេលោករីដារីហ្វេអាល់ហាម៉ាមីដែលជាឪពុករបស់ជនសង្ស័យបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន Associated Press កាលពីល្ងាចថ្ងៃសៅរ៍ថាកូនប្រុសរបស់លោកគឺជាបរិសុទ្ធដ៏គួរឲ្យគោរពម្នាក់ដែលមិនធ្លាប់មានបញ្ហាជាមួយនឹងនរណាម្នាក់នោះទេហើយគេក៏មិនដែលមានទស្សនៈនយោបាយអ្វីដែរបញ្ហាដែលគេបារម្ភធំបំផុតនៅក្នុងជីវិតរបស់គេគឺការងារនៅក្នុងប្រទេសអារ៉ាប់រួមហើយកូនប្រុសរបស់លោកទៅបារាំងដើម្បីបំពេញបេសកកម្មការងារលោកអាល់ហាម៉ាមីបានបន្ថែមថាលោកជឿជាក់លើប្រព័ន្ធតុលាការនៅបារាំងក្នុងការស្វែងរកការពិតនៅពីក្រោយការចោទប្រកាន់ទៅលើកូនប្រុសរបស់លោកឈ្មោះអាប់ឌូឡាវ័យ28ឆ្នាំរូបនេះសារមន្ទីរលូវើក្នុងទីក្រុងប៉ារីសត្រូវបានបើកដំណើរការជាថ្មីឡើងវិញកាលពីព្រឹកថ្ងៃសៅរ៍បន្ទាប់ពីទាហានបានបាញ់បុរសម្នាក់ដែលកាន់កាំបិតស្ថានភាពសុខភាពរបស់អាប់ឌូឡាអាល់ហាម៉ាមីមានភាពប្រសើរឡើងកាលពីថ្ងៃសៅរ៍បន្ទាប់ពីត្រូវបានទាហានបាញ់ចំនួន4គ្រាប់នេះបើយោងតាមរដ្ឋអាជ្ញាក្នុងទីក្រុងប៉ារីសប្រទេសរ៉ូម៉ានីបានធ្វើមុខភាពអនុក្រឹត្យមួយជាផ្លូវការកាលពីថ្ងៃអាទិត្យដែលលុបចោលទោសប្រមទ័នរបស់មន្ត្រីធ្វើខុសមួយចំនួនបន្ទាប់ពីបានឃើញការធ្វើបាតុកម្មតវ៉ាដ៏ធំបំផុតនៅក្នុងរដ្ឋធានីចាប់តាំងពីឆ្នាំ1989មកនាយករដ្ឋមន្ត្រីនៃប្រទេសនេះបានប្រកាសកាលពីយប់ថ្ងៃសៅរ៍ថាលោកនឹងបើកកិច្ចប្រជុំមួយដើម្បីធ្វើមុខភាពលើអនុក្រឹត្យនេះលោកសូរិនគ្រីនឌីនូនាយករដ្ឋមន្ត្រីនៃប្រទេសរ៉ូម៉ានីបានថ្លែងលើកញ្ចក់ទូរទស្សន៍កាលពីល្ងាចថ្ងៃសៅរ៍ថាថ្ងៃអាទិត្យយើងនឹងបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីមួយដើម្បីធ្វើមុខភាពលើអនុក្រឹត្យនេះខ្ញុំមិនចង់បំបែករ៉ូម៉ានីនោះទេប្រទេសនេះមិនអាចបែងចែកជាពីរនោះឡើយកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com